នឹងច្រឡាំមិតយក roam មកដែលស្រួល clear យក front line មកមួយទៀតមើល front line បដាំង អាមាន CC Fredrin និង front line ទៅទៀត មានបណ្ដាំងអត់ CC Fredrin ខ្ញុំគិតថា pick make មួយទៀតក៏ល្អ mid lane មួយទៀត អូខ្ញុំគិតថាដូចរៀងស្ទើ ចុះ edit edit roam ខ្ញុំគិតឃើញ mid តែចាំមើលសិនមើល បើខ្ញុំគិតឃើញចេញមីណូណា បាទពីខាងវ៉ាឡា ខ្ញុំគិតឃើញចេញមីណូមកយកមក control ហ្នឹងហើយយកមក control នៅក្នុង team fight វិញវាមាន crowd control ហើយណាមួយនេះបង ខ្លះ crowd control ឥឡូវ ការតត ហើយណាមួយបើបងគ្វីនិយាយក៏ត្រូវដែរមីណូស្រួលទៀតព្រោះដោយសារតែ map នេះគឺអត់សូវមានអញ្ចឹងវាស្រួលតែ ទី1ទី2យើងមាន double heal ទី3យើងមាន high level crowd control បាទ អញ្ចឹងវាអែមដែរពេលដែល control objective ពេលដែល control នៅក្នុង team fight គឺវាស្រួល តែឥឡូវដាក់កតោតមក ឥឡូវកតោតមកហើយ កតត cover តែ cover នេះ cover ណាគេ អត់មានអីខុស CC front line ដែរ វាជន់ back កតោតចាំហ្នឹងហើយចាំ load back up តាកតោតចាំ load back up អញ្ចឹងយកកតតមកជួយ fast clear យេ Angela តែប៉ុន្មាន mid មាន damage fast clear បានតែគាត់អត់ចង់ តែភាសា ព្រោះ ស សារតែ magic ហ្នឹងឯងសងអស់ អឺបើសិនយើងយក damage magic មកមួយទៀតវា2 damage បាត់ហើយយើងមាន50ហើយណាយើងមាន50ដែរអញ្ចឹង50វា high F magic damage ដែរដល់ពេលអញ្ចឹងយើងយកមកមួយទៀតវា តែ game នេះស្ទើ physical damage 4 flicker យ៉ាអត់មានទេអត់មានយកបើមាន fat មានដែរមាន CC បាទ CC damage CC អាចវាលួចបាន ហ្នឹងហើយលួចបានវើ X គ្រាប់ តែបើចឹងស្ទើ physical damage ចឹង Khalid ងាយស្រួលមែនទេ នេះ នាំតែចាញ់ Divine កលែវវាក់ណាហារ៉ា ហ្នឹងចឹងបាន Khalid ហ្នឹង តែមួយ Lancelot ឥឡូវគេលេងវាលពាក់បានពីរក្បាច់មួយក្បាច់គេលេងជាមួយនឹង hybrid មួយក្បាច់ទៀតគេលេង damage shot យកមកបើ damage shot បើ damage shot គេលេង retribution អា burst speed តែបើសិនជាគេលេងពាក់ hybrid គេយក damage burst ឈាម អត់ទេបើយក bird ឈាមហ្មង damage សឹកក៏បានដែរបាទ speed ទី2អាចវាស៊ីច្រើន ព្រោះសារចេះ តែខ្លាច fire sing អី ហ្នឹងហើយព្រោះដោយសារអា retri burst ឈាមហ្នឹងតោះតែយើងពាក់ឈាមយើងច្រើនដែរបាទយើងឈាមច្រើនយើង retri ទៅយើង burst ឈាមរបស់ enemy បានច្រើនហ្នឹងហើយបើយើងពាក់ damage ដដែលយើងទៅយកអា retri ហ្នឹងទៅខាតវិញ ណាំបាទឥឡូវមាន spell on តែមួយតែប៉ុណ្ណោះពី head ទៅលើការលេង បាត់ភ្លេងយូរហើយ អូលុយមកស្ប្រាយ អត់ដល់ first game របស់គាត់គឺ ទូមុនលឿន អត់អីអត់មានទេអត់ តែនេះពិសេស ពិសេស ពេ ពិសេស អូពិសេស អត់ទេផែពេផែពេ ហែល តែហ្គេមនេះមានអី front line គាត់មាន CCN ចលាដែរតែតើគាត់ដេញនិយាយរំពេលតថកើតពេលអីចឹងគាត់មានតែដេញអ្នកដែលនេះអ្នកដែល damage នៅក្រោយក្រោយព្រោះ front line យើងដល់ទៅដល់យើងដល់ជួប CC អីចឹងដល់លេង flank យើងដល់ជួប Esmer ចឹងដល់យើងលេង flank បាទ បាទតលេង flank តែចេះក្នុងការសម្រេចចិត្តពី Louis តើអាច lock ទៅលើ Harith ដែរទេបើខ្ញុំគិតថា lock Harith Granger គាត់ក៏ពិបាកក្នុងការបាញ់ early game ដូចគ្នាមានកតោតមានដូចជា Fred ទៀតតែបើចេញជាមួយ Sky Piercer ទៅដល់ mid game អាចងាយស្រួលមែនទេ ចាំនេះបាច់ lock អីទាំងស្រុងឲ្យលេងខៃទៅឲ្យជិនខៃលើកខៃលើកទៅបាន ណាំ ព្រោះ Granger ត្រូវការអ្នកតេស្តឈាមហើយគាត់ finish Yes Till the enemy reaches បាទចឹងស្វាគមន៍មកកាន់ការធ្វើរវាង Valhalla ប៉ះជាមួយនឹង troops deployed. Galaxy Legend អូចុចដើមមួយមិនដើមទេកែប កែបសោះមិនដើរ កែបកែបច្រឡំ អូចឹង game នេះដូចតែបាននិយាយចឹងណាចាលេង Angela mid lane ទេគឺយកជាមួយនឹង Secret គឺគាត់ដើម្បី fast clear ផងណា គឺ បាទងាយស្រួលក្នុងការ clear clear មួយបែបពីរ ហ្នឹងហើយគេអត់ឲ្យតេស្តទេព្រោះដោយសារ Hero Susin ហ្នឹងវា Hero ផោក early គេវា ក៏ check មែនទេទឺ បាទ បែបពីរបាត់ ដាច់អស់មី Hero មួយ free ហ្នឹងហើយ Hero free អូ level 2 អេ អូយរីត្រីតន់ឆ្មាបាទអត់ទុកចិត្តដែរមិញមកមកកបត់មិញអាចអត់បើលៀមលៀមមកហើយជាមួយនឹងការចូលគោយកតែម្ដងពី Cadenza record បើក map ឲ្យលីនចាំលុបមកដូចគ្នាប៉ុន្តែសូននៅខាងលើកំពូលមួយធ្ងន់លៀមលៀមអត់មានរីត្រីទេពោលីនយកបានបាត់ទៅហើយភ្លាមភ្លាមបាត់បងចាំងក្រមួយ អូ ធ្ងន់ចាំងក្រមួយ ធ្ងន់មែនតើ ភ្លាមភ្លាមមានការចូលទៅជាមួយនឹង Purple Bird ដូចគ្នា Cadenza ព្យាយាមនៅក្នុងការគោជាបន្តដូចគ្នាតែមួយយើងដឹងហើយ កាត់គោដល់ ចិត្ត 3 3បាទ Hero Susin ហ្នឹងវាជា Hero free វា Hero free lane ដល់ពេលចុះ Angela វារៀងខុស ពូនមួយសាទៀតចេញមកវិញ3 7 4ហើយ មិនឃើញ3 hero អូអូលូអ៊ីក្លាត lane ដោយ Esme តែមួយ Esmer មួយ CC វា early ចឹងហើយ ណា ហើយ early ប៉ុន្តែបើយើងមើលទៅជាមួយនឹង Gold Lane Soul ក៏ពិបាកក្នុងការលេងជាមួយនឹង Granger របស់ Wiki នេះគ្នា តែរងថានៅលឺភ្លេងឯង នៅបាទតាមអីលឺយើង ឈិចឈិចលើកអូដល់តន់ បាទ ចាំភ្លាមភ្លាមជាមួយនឹង Jungle កំពុងតែព្យាយាម farm រៀងរៀងខ្លួនម្ដង មក level 3ណា របស់ Lin គឺ level 4ហ្នឹង Lin Cadenza ស្មើ level ជាមួយនឹងឆ្មា 4 4កន្លះហើយលេង បាទ ពេលលួចអស់មួយ បានចាំងក្រមួយ ឥឡូវគេទៅ Golan ទៅបាញ់គេនោះ ចង់ប៉ះហើយប៉ះហើយប៉ះសកលហើយ បាទ បាទ យក ថ គេឃើញម៉ែបែបហ្នឹង តែគឺយើងបានឃើញហើយជាមួយនឹង head ក៏មានវត្តមាននៅខាងក្នុងនេះដូចគ្នាក៏មានព្យាយាមនៅក្នុងការបើក front line ឆែកបែបឲ្យដូចគ្នាចូលខ្លួនពីណាចាជាមួយនឹងការបូវាយជាបន្ត secret ក៏បន្តជាមួយនឹងការ retreat ប៉ុន្តែ Louis ជាអ្នកយកបានទៅថតដូចគ្នាមកដែរជាមួយនឹងការចាក់ទិញដកថយដូចគ្នាមកដែរប៉ុន្តែប្រមាណ plot នៅតែមានជាមួយនឹងការ kill ទៅលើ link ដូចគ្នាលោកជន់ ultimate ភ្លាមភ្លាមចង់ទៅណាសឹងតែសាច់ភ្លាមភ្លាមកដេសាអាចជាអ្នកបន្តមានការដកថយមកវិញប៉ុន្តែ Louis វាយយ៉ាងអស់យកតែម្ដងចងជើងមួយជាប់ពីណាចាកដេសាព្យាយាមនឹងការដេញកាប់ជាបន្តដូចគ្នាតែវាយគ្នាមិនដាច់នោះទេដកថយមក អាយ៉ា ឆែតណាយកទៅថលមិញហី Louis លួចអី សំខាន់វត្តមាន Jungle ទាំងពីរ retreat ទាំងអស់ retreat ទាំងអស់តើបានថតទេ head អ្នកយកបានជាមួយនឹងថតទី1ទៅលើ Galaxy Legend បាទ លួចអីយក បាទហ្នឹងហើយ បាញ់មិញសល់ឈាមតិចតិចម្ល៉េះឲ្យដាច់លិន ដល់ហើយ ដោយសារ head combo ជាមួយនឹងណាចាមកចូលមកគេវាយផ្ដាច់គាត់ទៅដែរ តែ head មិនបើក map ល្អ អីចុះ អូ retreat យកបុកលួចបានសត្វភ័យមួយទៀតណា អូយ ចឹងចំណេញបានពីរគ្រាប់ណាឈ្នះពីរគ្រាប់ណា ហ្នឹងតែយើងក៏លេចមកមើលជាមួយនឹង Wiki វិញហាន់ស្រែកចូលខ្លួនមួយហើយ បាទ Gangland បាទ Golan រៀងរុញមានរុញសល់ឲ្យបាយប៉ះគេមានទេតែរៀងបាក់តិចហើយ តែបើយើងមើលហ្គេមនេះពី side lane ណា mid lane ហើយនឹង goal គេបិទទាំងអស់ ហ្នឹងហើយ ពី Galaxy Legend បិទទាំង level jungle បិទទាំង level mid lane ក៏ដូចជា goal lane ផងដែរ fast rotation ណាកលិត Broken Wall ហ្នឹងសុបាយណា ទៅ clear មក plan 3 3កាប់ដាច់3កាប់ដាច់ កន្លែងមួយជាមួយនឹង item វិញបង លួចសកាក់ទៀត បាយ experience ទៅ experience Hunter Strike លុយ2500លុយ1600 mid lane លឿនទៅខាងក្រោមជាមួយនឹង head អាចនឹងមានគ្រោះថ្នាក់ដូចគ្នាផងដែរមានការដកថយមកវិញ head ឃើញស្ងាត់ដែរ អូយ៉ា បាទ អលី បិទ level បិទ minion បិទវិញ បាទហ្នឹង estimate ហ្នឹងឯងរៀងសោយ early តិចមួយ CC spam stack បាទ ឡើងឈាមដូចទឹក យក logo ប្រោយហើយយ៉ា head កាលមុននៅ TNC ហ្នឹងហើយធានស៊ី ទៅទៀតហើយថថ5នាក់ បាទ ថថទី2 មិញហ្វាត់ថដែរប៉ុន្តែព្យាយាមហ្វាត់ដែរតែដោយសារមានវត្តមាន head មួយណាចារំខាន បាទ បាទធ្វើឲ្យតថនេះគឺអត់ឲ្យហ្វាស់ទេអញ្ចឹងមានការអូសចេញមកវិញដូចគ្នាផងដែរពីលូអ៊ីអត់ទាន់ឃើញវត្តមានរបស់ head មកដល់ទេទុំតមីទេលៀមលៀមជាមួយនឹង level jungler level 8ទល់ជាមួយនឹង level 6ខុសគ្នា2 level ទៅហើយជាមួយនឹងការ retreat បានដែរទេមានការចាំប្រេប្រងជើងព្រួយជាមួយនឹងការចូលខ្លួនចូលខ្លួនយកតែម្ដងចំបោវាយជាមួយនឹងការជីកសាច់លៀមលៀមជាមួយនឹងការបោវាយលោតជាន់អាល់ម៉ែបោបាំងប៉ុន្តែដាច់ secret បានហើយអត់បានលោតជាន់នោះទេលៀមលៀមកដេសានេះមានបញ្ហាតបោខៀចូលទៅលើលីនលើកបោកជាបន្តបាត់បងជាមួយនឹង head ដូចគ្នាផងដែរ3ខៀលបាត់បងពីវ៉ាអាឡាបាត់ទៅហើយ បាទបាញ់មិញមាញ់មកប្រឡោះជាងនេះប៊ីសនឹងដាច់កដិនសាតែផុតមករេងអាជន់អាតមេរបស់កតូតពី secret បាទលោតចេញហ្នឹងដាច់ហ្នឹង អូដាច់មុន ដាច់មុន បាទ 3K ថថអត់ទាន់ហ្វាស់ទេតែបោកវាយជាមួយនឹង team fight យកតែម្ដងជាមួយនឹង5នាទី 3K ប៉ុន្តែនេះយកបានផផរបស់មួយទៀត Orange បើផផបើហើយថថល អូ ហើយបាត់ខៀ3ខៀលទៀត គេទៅដូចខ្ញុំនិយាយអា map Broken Wall ហ្នឹងវាត្រូវមួយកដិនសាមែនតើហើយឥឡូវហ្នឹងទៅរុញអា map ហ្នឹងឲ្យគាត់ទៀត សំខាន់ play Khalid rotation លឿនទៀត អឺ វាអំណោយផលជាមួយនឹងការពាក់អា S2 Wardenet Blessing ហ្នឹង ត្រូវបានហ្មង អូ1 2បណ្ដោយ Louis ឈាមសឡើងកណែបាទចុចមើលឡើងទៀតបបមកកង់ តែភ្លេចមើលជាមួយនឹង emblem គាត់យក comment basic ណាគេ SML អត់បានមើលលឿនពេកមិញខ្ញុំមើលតែអាខទុចទុចដោយសារតែខាងគាត់យកកាត់គូដល់3នេះ អូបាទឥឡូវមានការ switch side គ្នាក៏ដូចជាគាស់បាន T1 turret នៅខាងផ្លូវបតំ lane ផងដែរពី Wiki Wiki នៅក្នុង game នេះដូចជាមិនសូវជាគេហៅថាបោកជាមួយនឹង team fight អីច្រើនប្រហែលទេក៏ព្យាយាម farm hold stake ក៏ដូចជាការ split pool របស់គាត់ដូចគ្នាផងដែរ ម៉ែបគ្រប់កន្លែងទៅវើយ ភ្លាមភ្លាមសូលមានការក្រាកតេវាយយកប៉ុន្តែលោតជន់អាទីវីលូអីអត់ត្រូវនោះទេតែឈាមសឡើងកណាត់កណាត់ខាងលើទៅអើយចាប់បោលោតជន់ back up ប៉ុន្តែបាត់បង់ជាមួយនឹងសូលដូចគ្នាមកដែរមកដដាច់យកហ្មងបាទទីមេកណាត់កណាត់យកតែម្ដង បាទ ភ្លាមភ្លាមបាត់បង់ចាំងកទៀតឆ្មាពិបាកនៅក្នុងការ farm មែនតើ Hero Fed រៀមកំពុង farm យឺតផងឥឡូវគេចូលក្លុកចាំងកទៀត តែបើយើងមើលបើមិញជាមួយនឹង secret ទោះបីជាគាត់ load RT ទៅមែនពិតប៉ុន្តែគេបិទអ្នកនៅ back line អត់ឲ្យចូលយកហ្មងជាពិសេស Cadenza ហ្នឹងគឺបិទជាមួយនឹង hero ដែលមានតម្លៃក្នុងការ cover គ្នាបាទ ចុងកដិនសាជន់អូទៅបែនដល់នេះ នៅអត់តន់ឃើញព្រោះអត់វាយបែរតែកតាតែម្ដងskill ទី1 អូយយ Vicky មាន Sky Piercer ណាដូចជាចូល10 stack ឯងដឹងបាទ នេះ គាត់ ទៅលោតមិញដែរ អត់ទេមាន Sky Piercer ដែរ អូមានហើយបានខៀ ហ្នឹងហើយព្រោះគាត់មានយូរដែរ បាទ គាត់មានណា Vicky មានណា 3 lane ហ្នឹងណា ហ្នឹងហើយបើ lead ដល់មក goal ហ្មង 6K 7នាទី សំខាន់យកបានផុសបើគេមួយទៀត សាលៀមសៃពីសូល ខ្ញុំចេញ Stalium ណា អូគេពីទីបាត់ snowball មក quality ហ្នឹង បាទ មើលអត់មានអីវាយលក់អីហ្នឹងមើលតាន់អឺហ្នឹង នេះ SMS ខ្លាំងអាពេលហ្នឹង អូលោតភ្លេចចាប់ជាប់3 hero ចောက်កណាសិនសៃភ្លាមភ្លាមលើកបោមកខាងក្រៅទៀតបាត់បោក3 hero បាត់ទៅហើយពីវ៉ាហាឡាភ្លាមភ្លាមនៅសល់ណាចាក៏ដូចជាសូលមានការដកថយមកខាងក្រៅវិញដូចគ្នា ស្ដាយមិញបុកខៀលទាំងអស់ហ្នឹងចូលទៅកាន់ Wiki 50 stack Sky Piercer game ហ្នឹងគឺមួយឡត ហ្នឹងហើយ ពិបាកទប់មែនតើ Red team turret អាចបែកសៀលអាចនឹងបែកសៀល អត់ទេ បែកបែកបែក បែកបែកចូលហើយ បងគេហ្គេមជាប់ បាទចង់ពិបាកមែនតើសូលបើប្រៀបធៀបឲ្យគាត់ទៅវាយជាមួយនឹង Wiki ខណៈពេលនេះវាយចូល ខាច់នេះ គាត់ដល់ស្ទៀតន់យកបងបាទ ត្រូវម៉ាច់ហ្មង Romer ណាដែលឆ្នះឆ្នះខ្លាំងខ្លាំងរឿង rotation ហ្នឹងត្រូវហ្មង និយាយរួមទៅមុនដល់ពេលចូលហ្នឹងគឺយើងត្រូវតែមើល map ដែរសំខាន់ណាស់ណាគឺសំខាន់មែនតើបើយើងអត់ចាប់អារម្មណ៍ពិបាក បាញ់អូយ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  Wiki បាទ reflect raw ណា defense ក៏អត់ជាប់ដែរ secret កូនកូនផងប្រដៅ អូបែកសៀលទេ បើសាច់តែមួយគ្រូមកជាពេញ ហ្នឹង ចាប់កើ អត់ត្រី អូចាប់គួនជាប់ដូចគ្នាជាមួយនឹងការបើក ulti វាយសាប់យកតែម្ដងប៉ុន្តែគាត់មានបើកសាច់ឡើងជាមួយដូចគ្នាម្ដែរលូអីវាយបដារីខបដាអត់មានអ្នកណាធ្វើឲ្យលូអីចេញនោះទេអូយ បាទយក ឈោមើលណាមានទេ ឥឡូវខ្ញុំគិតឥឡូវបើអង្គុយវិភាគតើតារារបស់ Valhalla គាត់ឈរនៅក្នុងគោចំហដែលគាត់ pick Harith និង Angela ភ្លាមភ្លាមដែលគេនៅសល់ Esmeralda ឬក៏គាត់គិតថា CC ជាអ្នកអាចយកឈ្នះ lane ទៅលើ Louis និងរុញ Louis ចេញពី team fight ដើម្បីឲ្យ Harith មានពេលវេលា farm បន្លាយដល់ late game មែន បាទ ប៉ុន្តែពេលដែលយើងចេញអញ្ចឹង Esme យើងដឹងហើយថា Esme វាខ្លាំងនៅ early និង mid game ហ៎ចុង Esme នេះខ្លាំងមែនដែរណាហើយអមជាមួយនឹង Khalid damage early ទៀតគឺ wow បាទ ធ្ងន់ណាស់មកអេ គឺកឡុក សមើមកអេសមើហ្នឹងធ្ងន់ណាស់ ប៉ុន្តែបើយើងអង្គុយវិភាគត្រាស់ណា បាទ យ៉ានេះចេះ Fredrin ណាបើសិនជាយក Assassin ទៀតពិបាកបណ្ដោយគេខាត់លេងអង្គុយគោរហូត ចេះបើ តែ យក បើយក Assassin វាងាយស្រួលជាងព្រោះដោយសារវាមាន damage farm jungle បើ Fredrin វា early វាមានតែបាត់ចាក់ហើយយើងអត់មាន hero ជួយបើទេវាពិបាកចឹង តែឥឡូវចេះបើយើងយកការផ្លាស់ប្ដូរមកវិញណាបើសិនជាឆ្មាបានលេង Lancelot នៅក្នុង game នេះងាយស្រួលជាង គេយក first pick អីមិនបានលេង ហ្នឹងចឹងបានថាហ្នឹងបើតារាមួយនេះតែយក Fredrin មកគាត់រៀង stir physical damage ហើយបើសិនជា Roamer ដូចជាប្រភេទ Khalid ចេះទៀតពាក់តែ Radiant មួយ early game ក៏ប៉ិតបើសិនជា mid យើងដូរពី Angela ហ្នឹងយកទៅលេង Kimmy វិញយើងលេង Snowball តារាធម្មតាអាចនឹងគ្រាន់បើយើងជឿគិតចឹងអត់ យក hero ណា fast clear បើមែន តែអត់ទេចេះ យើងដូរតែមួយ hero អីគេមួយ hero ទាំងអស់ហ្នឹងដូរតែមួយ hero ដូរតែ Angela ចេញ អត់ទេគាត់ថាខ្ញុំចង់ឲ្យយើងគិតចេះត្រាស់យើងអត់ចង់កែយើងចង់ដឹងពីការ pick ហ្នឹងគាត់នៅក្នុងឈុនហុងគោបំណងអីគោចំហអីចឹងណាចង់ដឹងចឹងណា បាទ ហ្នឹងហើយព្រោះជាធម្មតាគាត់មុននឹងចូលមកហ្នឹងគឺត្រាស់គាត់សមនៅក្នុង stream ឆ្អែតទេយល់ យ៉ាយ៉ាយ៉ា ហ្នឹងហើយ អូបើ លោតជាប់ចាប់ចូលពីរ៉ូថែមមួយខ្សាច់ទៀតមកអត់ទាន់ថែមទេចាប់បោបោបោវាយយកតែម្ដងបាត់បោជាមួយនឹងលូអ៊ីមុនគេឌឺឌឺហេតុចង់ទៅណាសិនសាច់បាត់បោជាមួយនឹងហេតុមកវិញដូចគ្នាបងដែរជាមួយនឹងដល់បោគេពីឆ្មាអាយ៉ាចាប់ដើមឲ្យទឹកមាត់មកវិញដូចគ្នាមានទឹកមាត់លេងហើយ បាទ ជាមួយនឹងខាងក្រោមឡនក៏មិនទាន់ឃ្លាដូចគ្នាពីសមាជិករបស់វ៉ាឡា គេនៅវាយបាន3វាយ4គេវាយបាន យ៉ាព្រោះ lead 10K ព្រោះពី hero ហ្នឹងអត់មាន strict kill អីទេអញ្ចឹងគឺគេឲ្យបដាច់បាន3ផ្លូវមួយឡត អូហ៊ានទៅដែរអត់ហ៊ាន ច្រើនណាស់ណាដោយសារ Wiki គាត់ស្ទើគ្រាប់ ហ្នឹង គាត់ស្ទើ ultimate បើគាត់មាន ultimate គាត់ថាគាត់អាចនឹងបន្តវាយទៀតតែពី hero មួយឡតដូរ3ផ្លូវចំណេញលើគោកបានហើយបាទពី Galaxy Legend មកតារាមុននេះ Esmeralda ជាចំណុចខ្ទាស់នៅ early និង mid game បាទ ហើយអ្វីដែលរុញអា early mid របស់ខាង Galaxy នឹងកាន់តែខ្លាំងគឺ Khalid នឹងយកហ្មង ហ្នឹង ហ្នឹងហើយ Vision Damage Crowd Control មានទាំងអស់មក AOE skill មកជន់ខ្សាច់ហ្នឹងគឺយើងអាចឈរជុំគ្នាបានទេហើយចាំយើងលេង Harith Angela មិននៅជុំហ្នឹងហើយមានអីទៀត Yes Fredrin ជុំហ្នឹងហើយមានអីទៀតប្រហែលណា មួយទៀតណាបើសិនជាអត់យកកាតុកាចាមកឲ្យ Angela ទៅលេងរ៉ូម ហ្នឹងកំពុងយ៉ាង គេចូល invade ទៅ តែ invade អេបាទ early game ណាស្រួលណាហាច់ទេ សាច់យ៉ាងសាច់សាច់ប្រាយទៅលើមកលោត flick ហ្នឹងអែនដល់ គេកំពុងញ៉ោះឲ្យអស់ spell ហ្នឹងហើយ បាទកំពុងញ៉ោះអស់ spell ផាន់សៀល អូអត់ទេគាត់អត់កញ្ឆោគាត់ចាំ Lord គឺ Lord ចាត់ការ ហ្នឹងហើយគេញ៉ោះឲ្យអស់ spell ព្រោះ 10K 11K គឺជាចំណុចល្អមែនតើជាមួយនឹងការនាំមកដល់សន្ធឹកខំមុននេះប៉ុន្តែបើសិនគាត់លបោតតាម team fight ត fail comeback ឯណាហ្គេមហ្នឹង 8នាទីដូចយើងបានដឹងហើយចាប់ពី8នាទីទៅ passive gold របស់យើងគឺបានច្រើន បាទ បាទខ្ញុំ expect ថា Galaxy គាត់អាចនឹងតាត់អីផាច់នេះគឺគាត់លេងហ្គេមមុននេះគាត់លេង aggressive early game snowball បានគាត់ក៏ធ្វើបានល្អច្រើន Lord អូ spawn ទីបាទ គេថយអស់ហើយថយទៅវាយ Lord ហើយ Louis គ្រាន់តែមក load RT head ដាក់ RT ដូចគ្នាអត់ដូចគ្នា ESP តែគ្រាន់ថា RT head ដូចជាមិនទាន់ចូល team fight អីបានច្រើនទេ តារារបស់ Valhalla បើយើងគិតថា Angela ហើយនឹង CC ធំមែនតើ early game ទៅថតទី1សាហាវបណ្ដោយតែចាប់ពីប៉ុណ្ណឹងទៅ Khalid ធ្វើរឿងច្រើនពេកហ្នឹងហើយគាត់ធ្វើរឿងច្រើនពេកពី Cadenza ចាប់ខ្លួនចង់ចូល Lord ភ្លាមភ្លាមយ៉ាងម៉េចដែរលួយចូលវាយដល់ back line យកតែម្ដងជាមួយនឹងការ1-1-3លោតថែមម្ដងទៀតចូលខ្លួនពី head បោះបោកមកក្រោយជាមួយនឹងការជន់ back up ប៉ុន្តែជន់ខ្យល់បាត់ហើយបាត់បងជាមួយនឹង head មុនគេឆ្មានេះទីណាបន្តឆ្មាតជាម្ដាយឆ្មាចង់ទៅណាបាត់បងជាមួយនឹងឆ្មារបស់គេចូល Wiki ដូចគ្នាបងដែរភ្លាមទៅវាយយកតែម្ដងជន់អាទីថែមម្ដងទៀត Triple kill ពី Wiki យ៉ាងម៉េចដែរហ្គេមបានហ្នឹងឯងទៅគ្នាបងដែរទិញបាច់ដល់ក្នុងអាងទឹកយកតែម្ដងណាចា GG game 1 secure 2 Galaxy Legend 12 kill អត់ច្រឡំ 12K gold lead ត្រឹមមួយ